តាថ្ងៃនេះមានមុខម្ហូបថ្មីមួយគឺធ្វើភ្លៅមាន់បោកធម្មតាគេធ្លាប់តែធ្វើស្លាប់មាន់បោកណានៅស្រុកខាងខ្ញុំនេះណាតែនៅឥឡូវខ្ញុំធ្វើភ្លៅមាន់បោកម្ដងរបៀបធ្វើហ្នឹងវាមិនពិបាកអីទេងាយងាយទេជាដំបូងឡើយខ្ញុំហាន់ម្ទេសបើបងប្អូនអត់ចូលចិត្តដាក់ហឹរទេក៏មិនបាច់ដាក់ម្ទេសក៏បានដែរតែខ្ញុំចូលចិត្តរៀងហឹរចឹងដាក់ម្ទេសហើយផ្លូវមន់ខ្ញុំមានតែបន្តិចមិញខ្ញុំប្រហែលជា10កផ្លូវ11កផ្លូវអីទេខ្ញុំទិញតែកញ្ឆែងតូចទេយកមកគឺយើងត្រូវបកស្បែកនឹងទុកធំជង្គង់នឹងបានហើយស្បែកនឹងយើងអត់កាត់ចោលទេណាយើងបកមកដើម្បីកុំឲ្យវាដាច់ហើយយើងជាយកតែសាច់ពីផ្លូវនឹងយើងជាយកមកហើយយើងច្រាំវាយើងហាន់វាហើយយើងច្រាំវាឲ្យម៉ត់សិនហើយជាមកវាមានឆ្អឹងមានអីបងប្អូនកុំឲ្យជាប់ឆ្អឹងជាប់អីខ្លាចច្រាំទៅវាម៉ត់អាឆ្អឹងហ្នឹងញ៉ាំក៏វាមិនសូវល្អដែរចឹងយើងមើលអស់អាឆ្អឹងហ្នឹងវាមានឆ្អឹងទូចមួយនៅកន្លែងកផ្លូវហ្នឹងយើងត្រូវជៀសវាចោលហើយបន្តមកដោយបងប្អូនដូចខ្ញុំធ្វើអញ្ចឹងចំពោះខ្ញុំអាផ្លូវវាស្រួចវាស្រួលធ្វើជាងអញ្ចឹងណាវាស្រួលជាជាងបើស្លាប់មាន់ហ្នឹងឥឡូវតែដកឆ្អឹង2 3តណ្ណវាយើងយូរដែរចាំលោកគ្រូចាំធ្វើស្លាប់មាន់ម្ដងបន្ទាប់ពីហ្នឹងហើយបងប្អូនឃើញខ្ញុំជីណាម្ដងមិនតិចដល់មិនតិចហ្នឹងព្រោះខ្លាចជាប់ឆ្អឹងនោះអាឆ្អឹងទូចដែលខ្ញុំនិយាយនោះនឹងមកតសៃទូចហ្នឹងវាមិនទូចបានទេយើងមើលឃើញធម្មតាទេយើងជីយកសាច់ឲ្យអស់មកស្ដាយវាពូផ្លូវមន់ឥឡូវហ្នឹងនៅស្រុកអាមេរិកយើងហ្នឹងវាថ្លៃណាស់ឥឡូវនោះវាអត់ថោកដូចមុនទេខ្ញុំបកតា2 3ផ្លូវមន់ឲ្យមើលហ្នឹងគឺយើងបកម្ដងតិចបងតិចចឹងកុំឲ្យវាដាច់ពូយើងទុកតែស្បែកហ្នឹងណាដើម្បីយកទៅជ្រអាសាច់មន់ដែលយើងបានច្រាំលាយគ្រឿងលាយអីហ្នឹងហើយអាចឆ្អឹងដែរខ្ញុំបកនៅសវែងហ្នឹងខ្ញុំមិនទាន់បានកាត់ទេធម្មតាគេត្រូវកាត់វានៅត្រឹមជង្គង់នឹងជាមួយស្បែកនឹងទុកលើផ្លូវមាន់ខ្ញុំបានបកហើយហើយ
ឥឡូវខ្ញុំយកវាមកហាន់ម្ដងហាន់វាជាចំណិតតូចតូចហើយបានច្រាមវាវាម៉ត់លឿនតែបើយើងច្រាមទាំងកផ្លូវធំធំដុំដុំអញ្ចឹងវាយូរម៉ត់ណាអញ្ចឹងដូចខ្ញុំធ្វើអញ្ចឹងខ្ញុំហាន់តូចតូចអញ្ចឹងហើយបើខ្ញុំច្រាមវាបើអាចអាផ្លូវមន់ហ្នឹងបងប្អូនឃើញអាសសតិចតិចណាអាហ្នឹងជកងហ្នឹងស្រួយឆាប់ឆាប់ខ្ញុំមកកាត់ចោលទៅខ្ញុំយកអាហ្នឹងពួកអីពេកញ៉ាំទៅវាឆ្ងាញ់ដែរវាស្រួយឆាប់ឆាប់អញ្ចឹងណាពេលយើងអាំងណាដាក់លាយគ្រឿងលាយអីមកឥឡូវខ្ញុំចាប់ដើមច្រាមហីខ្ញុំច្រាមវាឲ្យរៀងម៉ត់បើបងប្អូនអត់ចង់វាម៉ត់ពេកក៏បានដែរខ្ញុំច្រាមខ្ញុំមិនសូវម៉ត់តែអញ្ចឹងណាជាអំវារួចរាល់អស់ហើយយើងយកទៅដាក់ចូលក្នុងកធនជាមួយគ្នាពូផ្លូវមន់យើងខ្ញុំបកទាំងអស់ហ្នឹង11 10 11ផ្លូវមន់ហ្នឹងយើងបកទាំងអស់មកហើយចាំយើងយកមកធ្វើម្ដងហ្នឹងហើយគ្រឿងផ្សំវាហ្នឹងមានមីសួរមានគ្រឿងបុកហើយគ្រឿងបុកហ្នឹងគឺមានស្លឹកក្រូចសើចបណ្ដេញល្មៀតគល់ក្រៃមានខ្ទឹមសដូចគ្រឿងបុកខ្មែរយើងធម្មតាហ្នឹងគ្រាន់តែខ្ញុំបុកទុកហើយហើយទៅខ្ញុំដាក់ម្ទេសឆ្អើរបុកជាមួយត្មងហើយមួយទៀតគ្រឿងមីសួរមីសួរហ្នឹងបងប្អូនចង់ដាក់ចូលចិត្តច្រើនដាក់ច្រើនទៅខ្ញុំដាក់ដូចជា3កញ្ចប់ផ្លូវមន11ហ្នឹងខ្ញុំដាក់មីសួរ3កញ្ចប់តែសារខ្ញុំចង់ដាក់មីសួរច្រើនញ៉ាំមីសួរច្រើនណាស់ឆ្ងាញ់ដែរពេលយើងដាក់លាយគ្រឿងចូលគ្នាអញ្ចឹងណាហើយយើងមីសួរយើងត្រាំជាមួយទឹកត្រជាក់ត្រាំជាមួយទឹកអាធម្មតាយើងហ្នឹងត្រាំឲ្យវាទន់យើងកុំសោះវាទៅសោះវាល្អទេអាហ្នឹងយើងត្រាំអញ្ចឹងបានល្អជាងសោះបែកសាច់ទៅសៃមីអស់ផុយនេះយើងអត់ត្រូវការវាផុយទេតោះឥឡូវយើងមកដាក់សាច់មាន់សាច់មាន់ហ្នឹងខ្ញុំច្រាមនោះអត់សូវម៉ត់ហ្មងទេបងប្អូនឃើញស្រាប់ហើយយើងដាក់ប៉ុណ្ណឹងមកហើយយើងដាក់មីសួរមីសួរខ្ញុំដាក់ប៉ុណ្ណឹងសិនលាយគ្រឿងប៉ុណ្ណឹងសិនមើលឲ្យសមគ្រឿងពូគ្រឿងខ្ញុំបន្តិចទេណាខ្ញុំច្រើនទេអញ្ចឹងខ្ញុំលាយប៉ុណ្ណឹងសិនតោះប៉ុណ្ណឹងហើយថាអូខេវាសមគួរអស់ហើយក៏ខ្ញុំដាក់ទាំងអស់ចូលត្មងទៅនេះខ្ញុំដាក់ខ្ទឹមគឺខ្ញុំដាក់ខ្ទឹមហើយឥឡូវខ្ញុំដាក់ខ្ទឹមថែមម្ដងទៀតដើម្បីលាយគ្រឿងពីក្រៅមួយទៀតហើយខ្ញុំដាក់ជាមួយម្សៅស៊ុបខ្ញុំដាក់ស្ករនឹងយើងអត់ធ្វើឲ្យប្រៃពេកឬក៏ផ្អែមពេកទេហើយខ្ញុំដាក់អំបិលតែបន្តិចទេយើងកុំដាក់អំបិលច្រើនពេកយើងត្រូវថែមជាមួយនឹងទឹកត្រីវិញហើយខ្ញុំដាក់ប្រេងខ្យងបងប្អូនឃើញខ្ញុំដាក់អត់ដាក់តន់ដល់ច្រើនទេព្រោះខ្ញុំដាក់ហើយខ្ញុំជៀនបន្តិចដើម្បីភ្លក់វាថាល្មមអត់អញ្ចឹងណាខ្លាចវាប្រៃពេកតែប្រៃពេកហ្នឹងយើងពិបាកសេរីណាហើយខ្ញុំសុំទោសផងដែលខ្ញុំធ្វើហ្នឹងពីច្រើនខ្ញុំមិនសូវពាក់សំដៃទេព្រោះអីពេលពាក់សំដៃទៅពិបាកច្បាច់គ្រឿងណាអានេះគ្រឿងមកខ្ញុំបុកដែលខ្ញុំនិយាយមិញមានគល់ក្រៃល្មៀតបណ្ដេងស្លឹកក្រូចសើច
អីអស់ហ្នឹងហើយតែឆ្អើហ្នឹងខ្ញុំបុកហ្នឹងគ្រឿងខ្ញុំមានតែប៉ុណ្ណឹងបងប្អូនឃើញហើយវាមិនច្រើនទេពួកអស់គ្រឿងហ្នឹងខ្ញុំមកតបបានធ្វើទៀតចឹងណាអីយើងបុកទុកមកតទៅពីហ្នឹងហើយយើងបានគ្រឿងហ្នឹងហើយខ្ញុំដាក់ផ្ទះដាក់អីហើយផ្ទះតែខ្ញុំហាន់មុនហ្នឹងបងប្អូនឃើញហើយខ្ញុំច្បាច់នឹងពីច្រើនខ្ញុំពាក់សំដៃទេពួកខ្ញុំពាក់សំដៃទៅខ្ញុំពិបាកធ្វើវាពេចវាវាវត្តរបូតដល់ពេលអញ្ចឹងដាក់ដល់ពេលអញ្ចឹងទៅច្បាច់នឹងដៃផ្ទាល់អញ្ចឹងទៅដូចវាស្និតបន្តិចអាសំដៃវត្តរបូតពិបាកធ្វើហើយពេលអាញាត់សាច់មាន់នឹងចូលក្នុងផ្លូវនឹងផ្លូវមាន់នឹងអាស្បែកមាន់ដែរខ្ញុំកាត់ទុកនឹងពាក់សំដៃក៏ពិបាកធ្វើទៀតអត់ពាក់សំដៃស្រួលញាត់ជាងឥឡូវផ្លូវមកអសាច់មាន់ដៃខ្ញុំបានចូលចេញពីផ្លូវហ្នឹងណានេះបានមកចានធំនេះហើយគឺនៅខ្ញុំដាក់មិញហ្នឹងខ្ញុំយកទៅឆាជាបន្តិចហើយទៅវាល្មមហើយឥឡូវខ្ញុំចាប់ដើមញាត់អានេះអាជប់ផ្លូវមាន់ដែលខ្ញុំបានធ្វើមុនហ្នឹងអាយខ្ញុំកាត់ចេញទៅសរឆ្អឹងវែងនេះខ្ញុំកាត់ឆ្អឹងចោលឥឡូវវាសរជង្គង់ហ្នឹងនោះស្បែកតែខ្ញុំបាននិយាយណាអាហ្នឹងឯងដែលយើងថាស្បែកហ្នឹងយើងធ្វើកុំឲ្យវាដាច់លហើយចឹងណាតែវាដាច់លហើយទៅយើងញាត់យកអាសាច់ដែលគ្រឿងយើងលាយហ្នឹងណាវាញាត់ទៅវាលហើយអស់ព្រោះវាធ្លុះហ៎អញ្ចឹងវាចេញក្រៅអស់អញ្ចឹងយើងញាត់វាហ្នឹងពាក់ស្ទុះខ្ញុំនិយាយយើងខ្ញុំពាក់សំដៃទៅខ្ញុំពិបាកធ្វើណាតែពេលអត់ពាក់សំដៃនឹងស្រួលញាត់ជាងញាត់វាឲ្យតឹងមកខ្ញុំធ្វើមួយអញ្ចឹងមួននេះស្បែកនេះវារៀងខ្លីបន្តិចមួននេះខ្ញុំទិញពីវិញកោមកដល់ពេលយើងវារៀងខ្លីបន្តិចស្បែកវាយកអាបើបងប្អូនទិញយកមន់ណាដែលមានបើចង់ធ្វើផ្លូវមន់បោកហ្នឹងយកអាមន់ណាដែលមានស្បែករៀងវែងវែងណាពេលយើងញាត់សាច់វាចូលទៅយើងអាចយកអាស្បែកហ្នឹងក្រោបពីលើអាសាច់ដែលយើងលាយគ្រឿងហ្នឹងបានដល់ពេលអាខ្ញុំធ្វើនេះវាអត់មានស្បែកវែងទេដល់ពេលទៅញាត់ចូលអាសាច់ដែលលាយគ្រឿងហ្នឹងញាត់ទៅក្រោបវាអត់កើតតើញាត់វាច្រើនតិចទៅតាក់វាកំពុងខាងក្រៅហ្នឹងទៅតែនេះឃើញស្បែកហ្នឹងខ្លីអ
ឡើយនេះខ្ញុំញាត់មិនហ្នឹងគឺញញាត់បាន3ហ្នឹងហើយឡើយខ្ញុំបន្តញាត់ជាបន្តទៀតឥឡូវខ្ញុំញាត់បានគ្រប់ផ្លូវមន់ហើយគឺបាន11ផ្លូវមន់នៅចំនួនសាច់មន់11ផ្លូវដែលខ្ញុំយកចេញមកធ្វើនឹងខ្ញុំដាក់ណែនណែនពេញពេញអញ្ចឹងបាន11ផ្លូវនឹងលីគឺលីអីហើយហើយចំពោះការអាំងវិញគឺខ្ញុំយកទៅអាំងនៅក្នុង air fry ក្នុង40នាទីដើម្បីឲ្យវាឆ្អិនដល់ក្នុងបងប្អូនឃើញហើយញាត់របៀបអញ្ចឹងឲ្យណែនណែនអញ្ចឹងអានេះដោយសារអាស្បែកភ្លៅមន់ហ្នឹងវាតិចពេកចាដល់ពេលអញ្ចឹងញាត់ទៅវាអត់មានអីគ្រប់វាមានតែចំហចំហទឹកភ្លៅមន់ខ្ញុំអាំងបានឆ្អិនហើយអរគុណ